បាទជម្រាបសួរអ្នកនរគ្នាស្វាគមន៍មកកាន់ Channel របស់ Style Sa ជាថ្មីម្ដងទៀតហើយបាទសុខសប្បាយជាទេបាទហើយថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូថ្មីស្ដីពីកលិកក្នុងការប្រើប្រាស់ទូរស័ព្ទដៃប្រភេទ iPhone នេះឯងបាទអញ្ចឹងថ្ងៃនេះ Mobile Style មានអ្វីដើម្បីយកមកចែកជូនអ្នកនរគ្នាដើម្បីបានជាចំណេះដឹងក្នុងការប្រើប្រាស់ទូរស័ព្ទដៃនោះបាទក៏សូមអ្នកនរគ្នាបាទសូមតាមដានជាមួយនឹងការបង្ហាញរបស់ Mobile Style ដូចតទៅបាទអញ្ចឹងថ្ងៃនេះ Mobile Style មានតិចនិចខ្លីមួយបាទចង់មកបង្ហាញអ្នកនរគ្នាបាទអញ្ចឹងគឺវិធីដែលយើងអាច check មើលណាវិធីដែលយើងអាច check មើលតើលេខទូរស័ព្ទណាខ្លះដែលយើងបាន block បាន block ចោលហើយចង់ធ្វើការ unblockវាឡើងវិញបាទអញ្ចឹងវិធីក្នុងការធ្វើនេះគឺយើងធ្វើចំពោះតែលេខទូរស័ព្ទណាឧទាហរណ៍ថាលេខទូរស័ព្ទណាដែលខលមកយើងញញ៉ៃអញ្ចឹងណាបាទញញ៉ៃដែលធ្វើឲ្យរំខានដល់ការងាររបស់យើងរំខានដល់ពេលវេលារបស់យើងឬក៏លេខណាមួយដែលយើងស្អប់យើងមិនចង់ឲ្យខលចូលមកក៏បានដែរបាទអញ្ចឹងវិធីគឺងាយទេបាទអញ្ចឹងវិធីនេះគឺងាយទេគ្រាន់តែចូលដើម្បី check មើលថាលេខណាដែលយើង block ខ្លះហើយចង់ unblock វិញឬក៏ចង់ block លេខនឹងកុំឲ្យខលចូលបន្ថែមទៀតគឺវិធីគឺងាយទេបាទអញ្ចឹងមុនដំបូងយើងចូលទៅកាន់ setting របស់ទូរស័ព្ទដៃ iPhone របស់យើងទៅហើយបន្ទាប់មកបាទយើង scroll ទៅរកពាក្យថា phone បាទ scroll ទៅរកពាក្យថា phoneអូខេ scroll ទៅរកពាក្យថា phone ហើយបន្ទាប់មកយើងនឹងឃើញពាក្យថា call blocking and identification ណា identification ហ្នឹងឯងបាទយើងចុចលើវាមកបាទពេលនោះវានឹងបង្ហាញនៅលេខទូរស័ព្ទដែលយើងបាន block បានន័យថាលេខទូរស័ព្ទដែលយើងបានកំណត់មិនឲ្យលេខទូរស័ព្ទហ្នឹងធ្វើការតេចូលមកក្នុងទូរស័ព្ទដៃរបស់យើងបានបាទអញ្ចឹងបាទខ្ញុំមានលេខចំនួន7ដែលខ្ញុំបាន block បាទអូខេអញ្ចឹងបើសិនជាយើងឃើញហើយយល់ថាលេខហ្នឹងយើងខ្ជិលបាទយើងលែងចង់ block ហើយយើងគ្រាន់តែចុចទៅលើពាក្យ editor បន្ទាប់មកយើងធ្វើការលុបចេញពី block contact ហ្នឹងទៅបាទនោះលេខនោះនឹងអាចតេចូលមកលេខទូរស័ព្ទយើងបានហើយបាទឬមួយក៏យើងអាចចង់ block លេខបន្ថែមទៀតបាទអញ្ចឹងងាយទេយើងគ្រាន់តែចុចទៅលើ block contact នេះទៅបាទពេលនោះបាទវានឹងចាញ់ contact ឲ្យយើងធ្វើការជ្រើសរើសលេខដែលយើងចង់ធ្វើការ block ចោលនឹងឯងបាទធ្វើការ block ចោលនឹងឯងឧទាហរណ៍យើងជ្រើសលេខណាមួយដែលចង់ block ទៅចុចមកបាទវានឹងចូលមកក្នុង block list របស់យើងដោយ swipe ប្រវត្តិបាទអូខេបាទអញ្ចឹងវាមានការងាយស្រួលមែនតើបើយើងចង់ unblock វិញយើងគ្រាន់តែលុបវាចេញទៅ unblock បាទ unblock ចឹងទៅបាទលេខនោះនឹងអាចតេចូលមកជើងបានធម្មតាបន្ទាប់មកយើងចុចយកពាក្យថា done អូខេបាទហើយយើង back ទៅវិញទៅបាទលេខនោះនឹងអាចតេចូលយើងបានវិញជាធម្មតាបាទអូខេអរគុណសម្រាប់ការតាមដានទស្សនាថ្ងៃហ្នឹង Mobile Style មានតែប៉ុណ្ណឹងទេបាទខុសឆ្គងយ៉ាងណាក៏សូមអធិស្ឋានហើយបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច Subscribe ចុច Like ហើយនិង Share វីដេអូនេះផងដើម្បីបានទៅដល់អ្នកដែលមិនទាន់បានដឹងនៅក្នុងវីដេអូក្នុងក្នុងការប្រើប្រាស់ទូរស័ព្ទដៃមួយនេះពេលនេះ Mobile Style ក៏សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត